ជាបាយសម្រាប់ទូលមានចិត្តហើយសំដៅយកបុគ្គលជារាគៈចរិតថែមទៀតបុគ្គលជារាគៈចរិតអញ្ចឹងទាំង11នេះគឺសរុបចំពោះបុគ្គលរាគៈចរិតអញ្ចឹងនៅក្នុងកម្មដ្ឋានទាំង11នេះគឺឋិតនៅក្នុងឆ្នាំបឋមទី2នៅឡើយទេណាលោកយាយណាបាទឋិតនៅក្នុងបឋមឆ្នាំទី2នៅឡើយទេព្រោះនៅក្នុងបឋមឆ្នាំទី2សិក្សាអំពីកម្មដ្ឋាន35យើងបានដឹងបានឃើញនៅក្នុងគ្រូកោសលហើយដែលមានអនុសតិ10កសិណ10អសប10ព្រមទាំងកាយកតាសតិអនាបានសតិព្រមហៀ3ទាំងអស់35កម្មដ្ឋានអញ្ចឹងវិព្រឹកមិញយើងបានសិក្សាអំពីកម្មដ្ឋាន10បៃខំពុទ្ធានសតិឥឡូវយើងចូលមកដល់កម្មដ្ឋាន11ដែលជាបាយសម្រាប់ទូលមានចិត្តដូចគ្នាដែលមានកសិណ10និងកាយកតាសតិ1អញ្ចឹងតាមលោកយាយគ្រូសំសុមនីគាត់បានបង្ហាញផ្លង់ហើយនឹងបញ្យលខ្ញុំគណៈអាត្មាឲ្យបញ្យលប្រពន្ធនៅក្នុងកិច្ចទំព័រទី1ខ្លះទំព័រទី1ខ្លះអញ្ចឹងនៅក្នុងការចម្រើននៅអាសត្វកម្មដ្ឋានទាំង10តើវាមានលក្ខណៈនៅក្នុងដំណើរនៃការបដិបត្តិនោះដោយម្ដេចហើយកម្មដ្ឋាននេះសំបញ្ជាក់ដែរកម្មដ្ឋានពីព្រឹកមិញទាំង10ហ្នឹងគឺមានត្រឹមតែសភាវៈធម៌ជាអារម្មណ៍អត់មាននិមិត្តទេហើយចូលមកដល់កម្មដ្ឋានទាំង11នេះគឺមាននិមិត្តជាអារម្មណ៍ទាំងអស់ណាមាននិមិត្តជាអារម្មណ៍ទាំងអស់អសត្វ10ហ្នឹងកាយកតាសតិ1ហ្នឹងគឺមាននិមិត្តជាអារម្មណ៍ទាំងអស់ណាមាននិមិត្តអញ្ចឹងទី1ឧត្តមតកអសត្វហើមពពងឡើងទី2វិនិលកអសត្វហើមមានពណ៌ខៀវដោយច្រើនទី3វិបបកអសត្វហើមមានខ្ទុះហូរទៅខាងលើខាងក្រោមទី4វិឆត្តកអសត្វដែលគេកាត់ដាច់ពាក់កណ្ដាលខ្លួនទី5វិខាយិតកអសត្វដែលសត្វក៏គេស៊ីមានសំណាមរលុះរលាយផ្សេងផ្សេងទី6
វិខតកៈអាសពដែលគេកាត់ផ្ដាច់ចេញពីគ្នាជាកំណាត់រត់រេរទៅផ្សេងផ្សេងទី7ហតវិខតកៈណាហតវិខតកៈអាសពដែលគេកັບសັບមានស្នាមសាមរវៀមមានស្នាមសាមរវៀមទី8លោហិតកៈអសពដែលត្រូវប្រហាអសពត្រូវប្រហាមានឈាមហូរស្រោចស្រពទី9បុលោវកៈអសពមានដង្កូវចោះហូរចេញតាមទ្វារទាំង9ទី10អធិកៈអសពមានតែរាងឆ្អឹងរត់រាយខ្ចាត់ខ្ចាយទៅផ្សេងផ្សេងព្រមទាំងទី11កាយយកតាសតិឬអាការៈ32មានកេសាសក់ជាដើមណានៅក្នុងកម្មដ្ឋានទាំង11នេះគឺមានអំណាចឲ្យសម្រេចដល់ទៅថ្នាក់បឋមឈានថ្នាក់បឋមឈានហើយនៅក្នុងបឋមឈាននេះគឺសម្រាប់ក្នុងថ្នាក់មធ្យមប៉ុណ្ណោះសម្រាប់យើងជាយោគីវិចារថ្នាក់បឋមគឺចម្រើនយកត្រឹមឧបចារឈានណាអញ្ចឹងបានយើងឃើញសញ្ញាព្រួញចេញពីកម្មដ្ឋានទាំង11នឹងមកឃើញសញ្ញាព្រួញបាញ់ទៅខាងលើខាងក្រោមដាក់អានុភាពអានុភាពមកបានមានអីឧបចារឈានអបនាឈានឯបឋមឈានអញ្ចឹងនៅក្នុងការចម្រើនយើងក្នុងថ្នាក់បឋមនេះគឺការសិក្សារបស់យើងយកត្រឹមតែឧបចារឈានចិត្តប៉ុណ្ណោះអត់យកនៅបឋមឈានទេព្រោះនោះជាប៉ែកថ្នាក់មធ្យមវិបស្សនាដែលត្រូវសិក្សាអញ្ចឹងកុំឲ្យច្រឡំគ្នាហើយនៅក្នុងនោះគឺមានវិសទ្ធិទាំង2ជារឹកលកម្មដ្ឋានទាំង11នេះនៅពេលណាដែលបដិបត្តិបានហើយរមែងបាននៅវិសទ្ធិទាំង2ជារឹកលដើម្បីឈានចូលទៅកាន់វិបស្សនាបញ្ញាព្រោះវិសទ្ធិ2នេះជារឹកលរបស់វិបស្សនាអញ្ចឹងបានន័យថានៅក្នុងកម្មដ្ឋាននីមួយៗចាប់ពីអនុសតិមកទល់នឹងកម្មដ្ឋាន11នេះគឺជាបែកខាងអប់រំចិត្តឲ្យស្ងប់ដូចគ្នាក្រន្តែគួបទៅតាមចរិតខុសគ្នានិងអាជាស្រ័យខុសគ្នាប៉ុន្តែការចម្រើននោះគឺដើម្បីបាននៅចន្ទល់ឬក៏សេចក្តីបរិសុទ្ធពីដើម្បីចូលទៅកាន់វិបស្សនាបញ្ញាអញ្ចឹងយើងឃើញផ្លង់គ្រប់ផ្លង់ទាំងអស់ខាងចំបំផុតគឺតែងតែបង្ហាញនៅឫសគល់ពីរនឹងវិបស្សនាបញ្ញានៅខាងលើគេណាយើងមើលក្នុងផ្លង់ណាអញ្ចឹងក្នុងការបដិបត្តិជាដំបូងដើម្បីបាននៅសេចក្តីស្ងប់ស្ងប់ចិត្តដែលស្ថិតនៅក្នុងសីលវិសុទ្ធចិត្តវិសុទ្ធដែលមានគុណធម៌ទៅតាមអំណាចនៃកម្មដ្ឋានអញ្ចឹងបាននៅវិសុទ្ធទី2នឹងហើយគឺចូលទៅកាន់វិបស្សនាដូចគ្នានេះចូលទៅកាន់វិបស្សនាដូចគ្នាអញ្ចឹងនៅក្នុងការចម្រើនអសពនេះវាមានពីរសន្តានមួយចម្រើនអសពខាងក្រៅមួយចម្រើនអសពខាងក្នុងដោយអីដោយបរកម្មជីវ័ន
ឬក៏ជាខាងដើមមโนទ្វាររាវចនៈជីវ័នបានន័យថាការចម្រើនដំបូងឡើយនៃអសប្បកម្មដ្ឋានចិត្តនោះត្រូវរាវរោគនៅអីអសប្បទី1អត្តមេតកៈឬអត្តមេតកៈអសប្បហើមប៉ោងឡើងរាវរោគនៅអសប្បនោះយកមកជាអារម្មណ៍ជាមโนទ្វាររាវចនៈនេះចិត្តរាវរោគនៅអារម្មណ៍របស់អសប្បកម្មដ្ឋានបានបរិកម្មជីវ័នធ្វើការបរិកម្មនៅអត្តមេតកំអសប្បហើមប៉ោងឡើងអសប្បហើមប៉ោងឡើងធ្វើទុកក្នុងចិត្តនឹងមួយបែបទៅមួយបែបមួយទៀតគឺទៅផ្ដិតយកថតយកនៅអសប្បខ្មោចងាប់ស្រាប់ដែលកំពុងតែហើមប៉ោងដែលនិយាយថាមិនទាន់ឆ្លប់បានចម្រើនទេច្រើនតែខ្មិចរត្មងបើទៅខ្មោចងាប់ស្រាប់យកភ័យទៀតមិនត្រឹមតែភ័យបើមិនភ័យជួនកាលក៏ស្ពើមណាតហើមប៉ោភ្នែកលៀនដាក់ធ្លាក់ស្បាមកដែលសម័យលេងហ៊ានបើទ្វារទៀតក្នុងសម័យកាលព្រះគឺពិខុសទាំងឡាយលោកតែងតែនិយមអសប់កម្មដ្ឋាននឹងដែរដូចជាមហាកាលលោកទៅចម្រើនអសប់នៅទីព្រៃទីបច្ឆាទីណាដែលគេយកខ្មោចទៅចោលយកខ្មោចទៅដុតណាដើម្បីឲ្យឃើញហើយធ្វើនៅបរិកម្មនិមិត្តធ្វើនៅបរិកម្មនិមិត្តចំពោះអសប់ដែលកំពុងតែហើមប៉ោងនោះណាដើម្បីកម្ចាត់បងនៅដំរេកជាសេចក្តីត្រេកត្រអាលទៅតាមផ្លូវចិត្តកាលថាលះបងនៅដំរេកអញ្ចឹងកម្មដ្ឋានបានសង្គ្រោះចូលនៅក្នុងបុគ្គលរាគៈចរិតបានដែរលំនាំចរិតអ្នកមានដំរេកត្រេកត្រអាលចំពោះរូបចំពាក់ចំពោះរូបអញ្ចឹងនៅពេលណាដែលចាប់ដើមពិចារណានៅអសប្បកម្មដ្ឋានប្រកបទៅដោយបដិគោលភាពហើយប្រកបទៅដោយភាពគួរពើមរអើមហើយឃើញនៅការដែលបែកឆ្ងាយនៃរូបកាយនៃអសប់នោះសភាពនៃចិត្តនោះវាអស់នៅតម្រេកដែលវាតោងយកនៅរូបស្រស់ស្អាតស្រស់ល្អហើយតែការណាអត់ឃើញនៅអសប់នោះទេសភាពចិត្តនោះវាមានសភាពយ៉ាងម៉េចជាប់ឆ្ងាញ់នៅរូបស្អាតរូបល្អបើថាឃើញរូបកើតឡើងមិនត្រឹមតែឃើញទេពិចារណាទៀតពិចារណានៅលក្ខណៈព្រមទាំងអនុខ្ជិញ្ជនៈថាតម្រេចនឹងវាកើតឡើងដោយការត្រេះរិះក្នុងឯងនេះកើតឡើងដោយការត្រេះរិះនៅក្នុងលក្ខណៈព្រមទាំងអនុខ្ជិញ្ជនៈបានន័យថាឃើញរូបបើលោកតាឃើញរូបលោកយាយវិញសលឹងចាប់តាំងពីចុងជើងដល់ចុងសក់ហើយសលឹងតាំងពីមុខតាំងពីដងខ្លួនអានឹងសលឹងលក្ខណៈដល់សលឹងនៅអនុខ្ជិញ្ជនៈឃើញមុខដូចតុងអាលោមឃើញបបោមាត់ដូចតុងក្ហមណាអានឹងអនុខ្ជិញ្ជនៈលក្ខណៈមួយអន្លើមួយអន្លើហើយដល់ចាប់ពិចារណាចឹងទៅវាកើតនៅតម្រេកតែឃើញស្អាតពេញចិត្តរីករាយនេះតម្រេកវាកើតពីអារឿងពិចារណា
ដែលប្រគុណម្ចាស់អញ្ចឹងឃើញរូបនារីស្អាតអញ្ចឹងទៅមិនត្រឹមតែឃើញទេពិចារណាទៀតណាដល់ពិចារណាកើតដំណេកបើមិនពិចារណាអត់កើតទេធម្មតាប៉ុន្តែចាប់ពិចារណាលក្ខណៈណានោះចេញជាអ្នកអានឹងកើតឡើងចម្រើនឡើងណាចម្រើនឡើងរឿងរ៉ាវក្នុងសម័យព្រះក៏ច្រើនដែរព្រះអង្គរឿងរ៉ាវហ្នឹងដូចជារឿងរ៉ាវពិខុសកំឡោះជាមួយនាងសេរីមាអីព្រះអង្គដឹងគុណចាស់ធ្លាប់រៀនធ្លាប់ប្រែនៅធម្មបទអីបានឃើញរូបគុណម្ចាស់អីធ្លាប់មើលរឿងជាដកអីបានឃើញដោយមិនបានឃើញនៅអាសពនឹងឯងសង្កល់ត្រឹមតែស្អាតណាសង្កល់ត្រឹមតែស្អាតល្អហើយទន្ទឹមធម្មស្អាតល្អហ្នឹងតម្រេកដែលវាខ្លាំងពេកទៅអញ្ចឹងខ្ញុំកណានិទានបន្តិចជាឧទាហរណ៍ណានៅក្នុងអាសពហ្នឹងនៅពេលដែលនាងសេរីមាបានថ្វាយទានចំពោះព្រះសង្ឃព្រះសង្ឃតែងតែដាក់វេនគ្នាទៅទទួលរាល់ថ្ងៃតែងតែលន់មាត់សរសើរថានាងសេរីមាស្អាតល្អជាស្ត្រីគួរពេចពិលរមិលមើលហើយពិខោទាំងឡាយចេះតែពេញចិត្តតគ្នាមិនដាច់មាត់សរសើរវាលន់ចូលទៅដល់សោតប្រាសាទរបស់ពិខោកំឡោះហ្នឹងគិតថាអញចាំមើលដល់វេនអញអញមើលនាងហ្នឹងម្ដងវាស្អាតយ៉ាងម៉េចទៅបានជាគេសរសើរយ៉ាងហ្នឹងបានដល់ទៅដល់វេនទៅជួមចំថ្ងៃនាងសេរីមាឈឺទៀតដល់តែឈឺទៀតនៅពេលនោះឲ្យទាសីនាំចេញអំពីបន្ទប់មកដាក់បាតប្រគេនព្រះសង្ឃលោកគ្រាន់តែឃើញនាងកាលណាគិតដំបូងឃើញចាប់គិតត្រេះរិះជាប់ចិត្តថាអីឈឺហើយនៅស្អាតប៉ុណ្ណឹងចោះតម្រាំមិនទាន់ឈឺទៀតស្អាតប៉ុណាទៅមើលតែមុខក៏ស្អាតមើលតែរាងកាយក៏ស្អាតមិនទាន់តែងខ្លួនផងស្អាតប៉ុណ្ណឹងហើយនេះចាប់ពិចារណាណែត្រេះរិះជាប់ចិត្តជាប់ចិត្តហ្នឹងមិនមែនលេងទេបើតាមសេចក្តីមកវិញអត់បាយតទូជាពោសឹងអត់បាយប្រមាណយប់ប្រមាណថ្ងៃយកនេះតម្រេកដែលវាចម្រើនឡើងណាណែហ្នឹងរាគៈចរិតវាកើតឡើងពពុតជាម្ចាស់លោកដឹងហើយក្នុងសម័យកាលនោះនាងសេរីមាក្រោយពីរាប់បាតហើយកាលណារាត្រីហ្នឹងក៏អស់អាយុទៅពពុតជាម្ចាស់ក៏បានប្រាប់ប្របាទពំវិសាថាកុំយកទៅណាយកចងវាយុលើចុងឈើចងល្មមតាមមហើមប៉ោងហើយប្រកាសអ្នកក្រុងរាជគ្រឹះចាំមូលឲ្យមកដេញថ្លៃយកនាងសេរីមាកាលនៅស្អាតនាងសេរីមាសិតតែស្ដាច់សេដ្ឋីដេញថ្លៃយកមកយកសិតតែ1000កហាបណៈថ្លៃ3000កហាបណៈឯណាមកមិនឲ្យច្រើនទៅទៅហើយដល់តាហាមប៉ោងប្រកាសជុំគ្នាទាំងអស់ពុតជាម្ចាស់ឲ្យដាក់ថ្លៃនាងសេរីមា1000កហាបណៈមានឯណាយកទេអត់យកស្ងាត់ជ្រាបពីមុនបាន1000កហាបណៈទៅមិនបាច់ចាំយកតនេះថយរហូតដល់ឲ្យទៅទេក៏គ្មានឯណាយកទៅទៀតណាអញ្ចឹងយកត្រឹម
មានអត្តភាពរស់ខ្យល់ដង្ហើមចេញចូលដល់ស្លាប់ទៅរូបរាងកាយហើមប៉ោងមិនយល់បានទេណាអត់បានទេណាអត់បានហើយនៅពេលនោះពុទ្ធជាម្ចាស់លោកនាំពិខុកំឡោះនឹងទៅដែរដល់តែទៅដំបងឡើយឃើញស្អាតដល់តែទៅសាននោះឃើញហើមប៉ោងនេះអត្តមានតកាំងអាសពហើមប៉ោងតែឃើញហើមប៉ោងលើចុងជើងវាជាប់សម្លឹងពិចារណាទៅនាងនេះពិមលស្អាតឥឡូវហើមប៉ោងចាប់សម្លឹងជាប់អកហនិមិត្តជាប់នេះនេះអកហនិមិត្តណាប្រកាសឡើងជាប់នេះចិត្តក៏ចុះសុខនៅក្នុងសមាធិបរិភាកនិមិត្តកើតឡើងបានសម្រេចអរហន្តនៅពេលដែលសម្លឹងនៅអាសពគឺរូបនាងសេរីមាកើតដំរីក៏ដោយសារនាងសេរីមាអស់ដំរីទៅវិញក៏ដោយសារនាងសេរីមាដែរណែបានសម្រេចអរហត្តផលនៅពេលនោះអស់នៅដំរីបានទៅជាព្រះអរហន្តមួយអង្គនេះលើករឿងនេះមកដើម្បីជាឧទាហរណ៍នៅក្នុងការដែលកើតនៅដំរីទៅតាមបែបនៃផ្លូវចិត្តហើយអានឹងតកើតហើយដេកក៏មនុស្សបក់ក៏មិនហើយដែរវាខ្បៅអន្តេះអន្តែងណែកលុំខួយក៏មិនសក់ដេកក៏មិនស្រួលប្រែលិចប្រែកោតវាឃើញតែស្អាតឃើញតែល្អវាចេះតែចម្រើនឡើងអានឹងចឹងណាឲ្យតែស្រឡាំងទៅឃើញឲ្យកាភើភើមើលទៅឲ្យខ្លំខ្លំហ្នឹងអាហ្នឹងយ៉ាបាទណែអញ្ចឹងបានតែកាលណាដែលយើងមិនបានពិចារណាគឺវាកោតនៅដំរេកហើយដំរេកហ្នឹងគ្មានអីក្រៅអំពីការពិការត្រេះរិះហ្នឹងទេអញ្ចឹងបានឲ្យធ្វើសមាធិហ្នឹងណាតែធ្វើសមាធិទៅអាចិតហ្នឹងវាឈប់ភ្លេចខ្លួនឈប់គិតទៅអាសេចក្តីលោភសេចក្តីដំរេកឬក៏សេចក្តីខឹងក៏វាត្រមចុះដែរអ្នកសមាធិនឹងវាមានអំណាចដល់ប៉ុណ្ណឹងអញ្ចឹងក្នុងកម្មដ្ឋានទាំងឡាយ35នេះគឺជាចំណែកមួយមួយជាឧបាយសម្រាប់អប់រំចិត្តអញ្ចឹងប្រពុតជាម្ចាស់លោកមានឧបាយផ្សេងផ្សេងសម្រាប់ដល់អាជាស្រ័យសัตว์សัตว์ខ្លះដែលមានលំនាំដូចសធាចរិតអញ្ចឹងឲ្យចម្រើនផ្នែកខាងអនុសតិទៅបុតិចរិតអញ្ចឹងទៅចម្រើននៅមរណាឧបសមាអាហារិបរកលសញ្ញាអញ្ចឹងទៅចតុធិវដ្ឋានអញ្ចឹងទៅហើយម្ដងនេះគឺលោកសង្គ្រោះនៅក្នុងបកលរាគៈចរិតបើយើងឃើញចម្រើនឃើញតារាគៈហ្នឹងវាត្រមចោះព្រោះអីសម្លឹងទៅវាឃើញតែអត់ស្អាតឃើញតែហើមប៉ោងហើមប៉ោងហើយយ៉ាងម៉េចមកទៀតអស់ពីហើមប៉ោងវិនិលកម្មទៅជាខៀវឡើងខៀវហើយយើងសម័យឥឡូវអត់មានខ្មោចចម្ើនសពទេតែស្លាប់ហើយកាលណាក៏ដកអស់ហើយពីមុនក៏អត់ຕົកបានយូរថ្ងៃក៏អត់មើលឥឡូវពីមុនក៏គេធ្លាប់ជួនកាលទៅគេយកទៅកប់ទៅឥឡូវដីគេត្រូវប៉ាន់គេមិនសូវកប់ទេតែងប់ដុតងប់ដុតហើយណាគេຕົកដីគេត្នេសម្រាប់ធ្វើនេះធ្វើនោះទៅកប់ទៅវាខាតគេនោះណាអញ្ចឹងនៅក្នុងការដែលអប់រំចិត្តដែលយើងគប្បីពិចារណានៅក្នុងអត្តភាពអញ្ចឹងអាសពហ្នឹងវាមានពីរបែបអញ្ចឹងដែលយើងផ្ដិតយកពីអាសពខាងក្រៅមកជាអកហនិមិត្តធ្វើនៅបរិកម្មជីវ័នសម្លឹងកាលណាហើយចិត្តហ្នឹងរាវរកអាការសម្លឹងហ្នឹងយកមកផ្ដិតធ្វើទុកក្នុងចិត្តដោយបរិកម្មជីវ័នណែដោយបរិកម្មជីវ័នបរិកម្មធ្វើទុកក្នុងចិត្តដោយអត្តមេតកៈអសពហើមប៉ោងហើយអត្តមេតកៈអសពហើមប៉ោងហើយរហូតដល់អស
សពហ្នឹងវាកើតជាអកហនិមិត្តប្រកបនៅក្នុងភ្នែកកើតឡើងណាឃើញចង្អាងហើមប៉ោងនៅក្នុងមុខមិនបើឃើញហើមប៉ោងហ្នឹងណាបាត់ភ្នែកហ្នឹងឃើញព្រោះអីកម្មដ្ឋាននេះមានអីជានិមិត្តអត់មានធម៌មកជាអារម្មណ៍ក៏អត់ទេគឺមាននិមិត្តអាសពហើមប៉ោងហ្នឹងអញ្ចឹងបានលោកតោដោយផ្លូវគឺមាននិមិត្តមកជាអារម្មណ៍អញ្ចឹងនិមិត្តហ្នឹងគឺវាកើតឡើងមួយមួយទៅតាមអង្គធម៌នៃអាសពហ្នឹងអញ្ចឹងអ្នកចម្រើនហ្នឹងគឺត្រូវចូលទៅតាមអង្គនៃអាសពនីមួយនីមួយហើយការចម្រើននៅក្នុងកម្មដ្ឋានទាំងអស់នេះមិនមែនថាដល់តែគ្រប់11ហ្នឹងបានឆ្នាក់ឧបចារឈាននិងបឋមឈានទេគឺបានតែមួយក៏ដោយក៏ឈ្មោះថាបាននៅឧបចារឈានឬក៏បឋមឈានដែរតាមបានឆ្លើយចឹងប្រគុណចាស់សួរទៀតលើហ្នឹងសួរថាដល់ចម្រើនទាំង10បានយ៉ាងម៉េចអត់ទេណាអូសួរពីរដងហើយឡើយហ្នឹងបើចាប់សួរទៀតអញ្ចឹងបានតែមួយក៏ដោយក៏ស្ថិតនៅក្នុងគុណធម៌នៃឧបចារឈានដែរណែអំណាចនៃអ្នកអសពហ្នឹងបើបានគ្រប់ទាំង11ហ្នឹងគឺរឹងរិតតែប្រសើរណែរឹងរិតតែប្រសើរអញ្ចឹងនៅក្នុងអង្គនៃធម៌ដែលយើងគប្បីចម្រើនយើងមានផ្លង់នេះហើយយកទៅចម្រើនមួយមួយឲ្យប្រកបហើយជាពិសេសការចម្រើនបើសិនជាយើងមិនច្បាស់កុំចេះតែចម្រើនណាមុននឹងចម្រើនត្រូវស្គាល់កម្មដ្ឋានឲ្យច្បាស់សិនទៅស្គាល់អារម្មណ៍របស់កម្មដ្ឋានឲ្យច្បាស់មុននឹងចម្រើនត្រូវឲ្យចាំមេតិកាចាំមេតិកាហើយត្រូវដឹងវិធីនៃការចម្រើនដឹងវិធីនៃការចម្រើនឲ្យត្រូវស្គាល់នៅអារម្មណ៍របស់កម្មដ្ឋានទាំងផងនៅក្នុងលក្ខណៈនៃការចម្រើនអសពនេះគឺមានបរិកម្មនិមិត្តអកហនិមិត្តនិងបនិភកនិមិត្តហើយនៅក្នុងការចម្រើននេះគឺត្រូវចម្រើនឃើញទាំង10ហើយត្រូវប្រកបទៅដោយបនិកលភាពហើយត្រូវប្រកបទៅដោយអីទៅដោយការពិនិត្យនៅលក្ខណៈសន្តានពណ៌សម្បល់នៃអសពនីមួយនីមួយឲ្យច្បាស់តើអសពវត្តមានតកហើមប៉ោងនឹងហើមប៉ោងដោយរបៀបម៉េចអសពដែលមានការហើមដែលមានហើមហើយមានពណ៌ខៀវតើឃើញនៅលក្ខណៈពណ៌ខៀវទេដូចនៅក្នុងសក្តិទេនេះត្រូវផ្ទៀងផ្ទាត់នៅក្នុងប្លង់ហ្នឹងណាព្រោះយើងពេលខ្លះចម្រើនអាត្មាឬលោកយាយខ្លះចម្រើនខ្លាំងហ្មងតែមកភ្នែនចប់អាសពទាំង10មិនដឹងថាចម្រើនយ៉ាងម៉េចឬក៏និស័យចាស់ខ្លាមែនឬក៏យ៉ាងម៉េចប៉ុន្តែសពនេះអត់មែនយើងចម្រើនទៅវាកម្រណាស់អ្នកបុគ្គលដែលឈានទៅដល់រឿងកម្មដ្ឋាននិមិត្តសម័យបច្ចុប្បន្ននេះក្រណាស់សម័យបងគ្រូយើងសបោនេះសម័យលោកយាយគ្រូមុនហ្នឹងគឺសបោច្រើនណាស់នេះកម្មដ្ឋានទាំង35ហ្នឹងគឺចប់ចង់ទាំងអស់ដល់សម័យយើងក្រោយនេះតាណាបានសតិមួយហ្នឹងអត់ផ្លូវថងអត់ចង់ឃើញទេណាតាមួយហ្នឹងភាគច្រើននៅតែមិនរកផ្លូវមិនតាន់ឃើញសម្បីតែខ្យល់បួនតកូលហ្នឹងក៏សួរមិនតាន់ដឹងច្បាស់ដែរណាសម័យកាលយើងខាងក្រោយនេះដោយសារយើងមិនបានពិចារណាអប់រំឲ្យវាដល់កម្រិតម្ល៉េះហើយសេច
ជាបនៃធម៌ទាំងឡាយនោះក៏មិនមែនកើតឡើងហើយធម៌នេះកើតឡើងទី1ទាមទារការព្យាយាមទី2ទាមទារគប់សុំជួនជាមួយនឹងឧបនិស្ស័យណាលុះត្រាតែឧបនិស្ស័យមានពីអតីតសន្សំទុកផងទើបវាសម្ពយុទ្ធទៅជាមួយនឹងសេចក្តីព្យាយាមបានលោកយាយខ្លះស្ងប់អាណាបាណសតិឡើង 3-4 ឆ្នាំប៉ុន្តែនៅតែរកសន្តិសុខអត់ឃើញនៅតែរកមិនឃើញហើយដល់តែរកមិនឃើញអញ្ចឹងបើក្នុងការសិក្សាក្នុងបឋមវិបស្សនាមាន3ឆ្នាំឆ្នាំទី2ទៅចប់ទាំងកម្មដ្ឋាន35ចុះបើរៀនបានតែអាណាបាមួយមិនស្ងប់3ឆ្នាំទៅហើយនៅតែរៀនទៀតយ៉ាងម៉េចដល់តែចប់35បានឡើងត្រាក់ឬក៏យ៉ាងម៉េចអត់ទេបើបានតាណាប៉ា100ឃើញទៀតត្រូវតឡើងឆ្នាក់ហើយឡើងឆ្នាក់ហើយចម្រើនក៏អត់កើតទៀតមិនតាន់ច្បាស់ទៀតតើនៅទៅរៀនមកជីវិតយ៉ាងម៉េចអត់ទេឲ្យតែបានស្គាល់នៅសេចក្តីស្ងប់នាមបរមត្ថរូបបរមត្ថត្រៃលក្ខណ៍រហូតដល់អនុបស្សនា7ណាអាចប្រឡងបានណាគុណធម៌ត្រឹមប៉ុណ្ណឹងនៅក្នុងសេចក្តីខ្លះអាត្មាធ្លាប់ឮលោកគ្រូធម្មាចារ្យមិនដឹងថាអានេះក៏នៅលើតតគ្នាទេប៉ុន្តែគាត់នឹងជួយកែលម្អខ្លះគាត់ថាចម្រើនកម្មដ្ឋានដល់ឲ្យគ្រប់ទាំង35បានប្រឡងបានហើយបានធ្វើគ្រូបានបើថាមិនបានគ្រប់35ទេប្រឡងក៏មិនបានធ្វើគ្រូក៏មិនបានហើយធ្វើម៉េចទៅចឹងគ្រប់គ្នាប្រកាសជាទៅមិនរួចទេដល់តែឧបនិស្ស័យយុវជនខ្លះគាត់ចាស់ឆ្លាលោកតាខ្លះគាត់ចាស់ឆ្លាទើបអាចងាយឆាប់កើតឆាប់បានជួនកាលទៀតការចម្រើនមានលក្ខណៈផ្សេងទៀតផ្សេងម៉េចជួនកាលមេត្តាធម៌ចឹងរៀបអនុសតិ10ព្រមមេហិអសប10ប្រសិន10ព្រមមេហិ3អនាបានសតិព្រមទាំងកាយកតាសតិយកច្បាប់មកបង្រៀនអត់យល់ក្នុងកិច្ចបដិបត្តិហើយអត់យល់អាជាសាយសោះខ្លៅនឹងឃើញខាងដើមនឹងអញ្ចឹងដល់ទៅទៅបង្រៀនយើងអត់បានយល់ហ៎អត់បានយល់ពីវិធីសាស្ត្រចូលទៅដល់ចាប់ចម្រើនអនុសតិមុនគេព្រោះដើមធមមុនគេអញ្ចឹងអត់ឲ្យចម្រើនអីទៀតទេចម្រើនអនុសតិបានមិនឲ្យចម្រើនចម្រើនអសពចម្រើនអសពបានមិនឲ្យចម្រើនកសិនបើថាមិនបានទេគឺអត់អាចឆ្លោះបានទេព្រោះវាខុសគោលការណ៍ណែនឹងគោរពគោលការណ៍ប៉ុន្តែអត់បានគោរពដោយកិច្ចដែលគប្បីមើលថាតើចរិតនោះគប្បីចម្រើននៅធរណាមុនធរណាក្រោយហើយសេចក្តីបដិបត្តិនៅក្នុងធរណាមុនធរណាក្រោយអត់បានដឹងនោះដល់អញ្ចឹងទៅគោរពនៅក្នុងកិច្ចសំបីតែចម្រើននៅក្នុងកសិនក៏ដោយលោកយាយខ្លះអាចាស្រ័យមិនមែនកើតឡើងទេដោយបតវ័យកសិនមុននេះជួនកាលកើតនៅកសិនមុនដល់តែកើតនៅកសិនមុនថាអត់យកទេព្រោះវាអត់ត្រូវតាមលំដាប់ការដំបូងគេត្រូវបតវ័យមុនគេបើកើតខុសបតវ័យក៏អត់យកដែរមានអញ្ចឹងហើយលោកយាយមានអញ្ចឹងដែរអត់យកទេណាដល់តែកើតទៅតាមលំដាប់បានយកអត់ទេកំពង្រៀនអញ្ចឹងក្នុងកសិនទាំង10នោះអាចាស្រ័យឃើញមួយណាក៏បានដែរឲ្យតែគ្រប់ទាំង10ច្បាស់ប្រកបទាំង10ប្រកបដោយបរិកម្មនិមិត្តឧកហានិមិត្តនិងបរិភាកនិមិត្តនៅក្នុងកសិនទាំង10នោះកើតមួយណាមុនក៏បានដែរ
ប៉ុន្តែដល់ពង្រៀនគេវិញត្រូវពង្រៀនឲ្យមុនគឺពង្រៀនតាមលំដាប់មុនអត់មែនទៅពង្រៀនតាមខ្លួនឯងអង្គុយមុនទេណាតែខ្លួនឯងអង្គុយកើតអីយកទៅពង្រៀនគេឲ្យអង្គុយកើតតាមខ្លួនឯងទៅតាមលំដាប់ហ្នឹងដែរបើមិនកើតតាមលំដាប់របស់ខ្លួនទេអត់ត្រូវទេអត់ទេណានឹងចំណុចសំខាន់ខ្លះខ្ញុំកណាស្មោះចង់ប្រគេនដែលជាមធ្យោបាយសម្រាប់យើងជាគ្រូសិស្សនិងគ្រូនេះអត់ត្រូវទេអញ្ចឹងវាមានអធិស្ឋានអញ្ចឹងហើយបើយើងជួនកាលអ្នកខ្លះមានអធិស្ឋានដូចលោកគ្រូបានទេសកសែតច្រើនហើយដូចជារឿងកូនជាងមានហ៎អធិស្ឋានរបស់គេពលឺពណ៌ឲ្យពណ៌ក្រហមហើយដល់ទៅឲ្យរកឲ្យផ្សេងអត់ត្រូវរកប្រមាណឆ្នាំដល់សរីបត់អស់តម្រេះយកទៅថ្វាយព្រះនោះព្រះឲ្យចម្រើនតាមអាផ្លេតបានសម្រេចមគ្គផលនេះដល់អត់យល់អធិស្ឋានយើងអត់បានដឹងអធិស្ឋានអញ្ចឹងបាននៅក្នុងខ្លាំងនេះគឺលោកយាយគ្រូសំសុភនីក៏បាននៅខ្លាំងជាគោលឲ្យបានបញ្ជាក់នៅក្នុងចរិតនីមួយនីមួយឲ្យយើងបានយល់នៅក្នុងការសិក្សានៅក្នុងបឋមវិបស្សនារបស់យើងអញ្ចឹងការដែលយើងត្រូវរៀននៅក្នុងចំណុចទាំងអស់នេះកុំឲ្យរៀនហួសកម្រិតកុំឲ្យរៀនហួសកម្រិតនៅក្នុងគោលប្លង់នេះគឺលោកយាយគ្រូគាត់បានបញ្ជាក់ច្បាស់ហើយដល់ខ្ញុំកណាអាត្មាវិញថាគុណធម៌ត្បិតតែបានត្រឹមបឋមឈានជាកម្មដ្ឋានទាំង11នេះមែនប៉ុន្តែអ្នកសិក្សាក្នុងថ្នាក់បឋមត្រូវយកត្រឹមតែឧបចារឈានប៉ុណ្ណោះណែតើបង្រៀនលើសពីនឹងខុសអត់ខុសអត់ត្រូវទេនេះអត់ត្រូវទេខុសនៅក្នុងគោលការណ៍នៃកម្មវិធីសិក្សាថ្នាក់បឋមយកត្រឹមឧបចារឈានថ្នាក់មធ្យមយកត្រឹមបឋមឈានថ្នាក់ឧត្តមយកត្រឹមអបនាឈានអញ្ចឹងខុសគ្នាអញ្ចឹងតើកាលណាដែលយើងរៀនមិនបានទៅតាមគោលនឹងឯងបានជាយើងសិក្សាចេះតែខ្វែងគំនិតខុសផ្លូវជួនកាលពរៀនសោះឆ្នាំទី1ប៉ុនពរៀនរហូតដល់កម្មដ្ឋាន35ពរៀនរហូតដល់កម្មដ្ឋាន40កម្មដ្ឋាន40វាដល់ឆ្នាំដំដែរហើយរៀនទៅបឋមឆ្នាំទី1ហើយសិតទៅចប់កម្មដ្ឋាន40អស់ហើយគិតតែម៉េចអាហ្នឹងនឹងហើយដែលខុសផ្លូវដែលខុសគោលការណ៍ណាខុសគោលការណ៍មកសម័យឥឡូវគេក្មេងណាដែលវាជ្រុលដែលវាច្រឡឹះបើដែលនេះគេហៅថាក្មេងទំនើងហើយដល់យើងអាហ្នឹងវាចូលលក្ខណៈគ្រូទំនើងណាហើយសិស្សចេះតែរៀនផ្ដេសផ្ដាសអាហ្នឹងគេហៅសិស្សទំនើងអញ្ចឹងប៉ិលគ្រូកំពុងនិយាយហ្នឹងថាវារៀនសិស្សមិនស្រួលហ្នឹងគ្រូទំនើងដូចគ្នាណាបានអីបានថាទំនើងព្រោះมันបានរៀនទៅតាមគោលការណ៍របស់កម្មវិធីបងប្រសពបានតម្កល់ទុកសម្រាប់យើងដល់តែมันបានពង្រៀនទៅតាមគោលការណ៍ដល់អញ្ចឹងខុសផ្លូវខុសផ្លង់លោកយាយខ្លះធ្លាប់មកសួរអាត្មាដល់ឯណាសមាបត្តិ8ហើយសួររៀនថ្នាក់អីគេថ្នាក់បឋមហើយសួរដល់សមាបត្តិ8លេងដល់ឆ្នាំហ្នឹងខ្លះទៀតលេងសិតដល់រូបឈាន4ហើយថ្នាក់បឋមហើយធ្វើម៉េចទៅបើបឋមនេះក្នុងគោលផ្លាំងនេះបានបញ្ជាក់ឲ្យត្រឹមឧបចារឈានហើយទៅដល់សិតដល់រូបឈានហើយទៅយ៉ាងម៉េចទៅវាខុសផ្លូវក្នុងគោលការណ៍បដិបត្តិអាត្រង់នោះហើយដែលគណិតបង្រៀនទៅខុសគ្នាយូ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 ទៅសិតតែខွာបងគ្រូទាំងអស់
យូរយូរប្រៀនទៅតាមការនឹកឃើញខ្លួនឯងហើយសាធរផងព្រោះដោយសារតែយើងមិនបានយកច្បាប់នេះយកទៅអនុវត្តឲ្យបានច្បាស់លាស់ហើយបាញ់មិញនិយាយគ្រូបានចែកទៅកម្មវិធីទៀតអញ្ចឹងកម្មវិធីក៏មានខ្លងក៏មានអញ្ចឹងសង្ឃឹមថាសិក្ខាកាមគឺគ្រូសិស្សនិងគ្រូធម្មាចារ្យឆ្នាំនេះគឺនឹងទទួលយកបានហើយទៅអនុវត្តឲ្យត្រង់ត្រូវគោលដៅគ្រូកសាលនេះគឺសម្រាប់តម្រង់ផ្លូវដល់គ្រូធម្មាចារ្យទាំងចាស់ទាំងថ្មីព្រមទាំងគ្រូសិស្សដែលទើបប្រឡងបាននិទ្ទេសល្អល្អណាស់ដើម្បីត្រៀមនឹងធ្វើគ្រូនៅពេលដែលរៀនគ្រូកសាលចប់យកនៅបច្ចេកទេសនៃការសិក្សាផ្នែកគ្រូកសាលនេះយកទៅបង្រៀនទៅតាមផ្លាំហ្នឹងតែយើងមានផ្លាំជាគោលហើយគឺអត់ចេះខុសទេហើយមិនចេះខុសហើយឈ្មោះថាយើងគោរពទៅតាមផ្លាំព្រះអង្គប្រសពឈ្មោះថាគោរពទៅតាមប្រពុតហើយបើរៀនចេតថាតាមចិត្តនឹកឃើញខ្មាស់គេហ្នឹងនិយាយខ្មាស់គេជួនកាលតាំងបង្រៀនអ្នកខ្លះគេសិតទៅសិក្សាបរិយត្តិច្រើននោះគេចេះដឹងច្រើនដូចនៅក្នុងពេលឥឡូវប្រគុនម្ចាស់មកសិក្សាក៏ព្រះអង្គខ្លះសិតតែបរិញ្ញាបត្រសិតតែឌីប្លូមសាលាបាលីសិតតែវិទ្យាល័យអ្នកចេះដឹងហើយយើងរៀនចេតថាតាមចិត្តគេនឹងរៀនច្បាប់គេថាគ្មានកោតទេនិយាយតាមការនឹកឃើញគ្មានគោលការណ៍ច្បាស់លាស់គេតេះដៀលបណ្ឌិតគេតេះដៀលវិបស្សនាទរៈនិងកន្ធៈទរៈវាដើរទៅជាមួយគ្នានេះឯងជាកន្ធៈទរៈអស់លោកយាយហ៎ខ្ញុំកណាថ្មកំពុងតែនិយាយនឹងហើយជាកន្ធៈទរៈប្លង់នេះឯងជាកន្ធៈទរៈដែលបីយើងទៅអង្គុយខ្មិចឲ្យវិបស្សនាទរៈនឹងត្រង់ត្រូវមិនចេះតែខ្មិចអត់មើលឯណាអត់ទេតែធ្វើមិនស្រួលគេតែដៀលហើយថាឥឡូវគេចេះច្រើនណាហើយតែយើងមិនស្រួលចេះថាតាមចិត្តគេថាលោកគ្រូនឹងរៀនតាមនឹកឃើញរៀននេះមកកញ្ចប់រៀននឹងមកកញ្ចប់កន្លែងណាគាត់នឹកឃើញនោះគាត់ថាទៅត្រង់ណាគាត់នឹកឃើញនោះគាត់មិននិយាយទៅអាហ្នឹងយូរយូរទៅជាហ៊ាននឹកឃើញតគ្នានឹងអត់ត្រូវទេនេះគ្រាន់តែប្រគិនចំណុចសំខាន់ខ្លះសម្រាប់ជាមធ្យោបាយឬក៏ជាបាយសម្រាប់យើងជាគ្រូសិស្សនិងគ្រូធម្មចារ្យហើយតិចថៃបងនេះក្មេងនេះហ៊ានឯងមកទូលមានឯងចាស់ទំកាពិសាលមួយថ្ងៃសោះអត់ទេក្នុងនាមខ្ញុំកណាជាគ្រូធម្មចារ្យមួយខ្ញុំកណាគឺចង់បង្ហាញនៅចំណុចខ្លះដែលខ្ញុំកណាជាគ្រូបានមានបទពិសោធន៍ហើយនឹងបានបង្រៀនកន្លងមកសម្រាប់ប្រគេនដល់ប្រគុនម្ចាស់ថ្មីហើយនឹងជូនដល់គ្រូសិស្សថ្មីថ្មីដែលទើបប្រឡងជាប់អញ្ចឹងមិនជាថាតម្រូវណែនាំឬក៏បដៅទេគ្រាន់តែផ្ដល់ជាមធ្យោបាយសម្រាប់ឲ្យយល់ដឹងខ្លះត្រឹមប៉ុណ្ណោះដើម្បីយើងបង្រៀនទៅត្រូវទៅតាមគោលការណ៍របស់ព្រះអង្គប្រសពនឹងស្មោះថាយើងលើកតម្កើងព្រះពុទ្ធសាសនាស្មោះថាយើងគោរពគ្រូប្រសពទាំងអស់គ្នាហើយតែកាលណាដែលយើងរៀនទៅតាមច្បាប់ព្រះអង្គប្រសពនឹងស្មោះថាយើងគោរពកាន់តាមព្រះអង្គប្រសពហើយលោកត្រេកអរលោករីករាយហើយព្រោះយើងបានធ្វើទៅតាមផ្លង់ដែលលោកបានកុះតម្រង់នឹងចេញផ្លង់មួយមួយបានលោកយាយມັນធម្មតាទេចុះយើងក្រាន់តែរៀនតាមនឹងប្រាផងតបងនឹងធ្វើផ្លង់នឹងទៀតតម្រង់ទៅចែកការវិភាគបឋមវិជ្ជាម្ដងតាមពិបាកយ៉ាងណានេះយើងត្រូវឃើញការលំបាករបស់ព្រះអង្គគ្រូយើងដូចលោកយាយគ្រូមេងជូបានលើកឡើងអញ្ចឹងការពិបាករອບឆ្នាំជួនកាលគេស្ដីបន្ទោសឲ្យទៀតដោយសារសម្រាប់ផ្ដល់នៅឯកសារទាំងអស់ហ្នឹងសុខចិត្តបូជាសច្ចាជីវិតដើម្បីឯកសារទាំងអស់ហ្នឹងសម្រាប់តម្កល់ទុកឲ្យយើងសិក្សារៀន
សូត្រអញ្ចឹងយើងគួរយកច្បាប់ទាំងអស់ហ្នឹងមកគោរពតាមដែលមានគោលធម៌បឋមវិជ្ជាម្ដងមានបឋមវិបស្សនាជួនកាលសភៅឲ្យទៅរាល់ឆ្នាំប៉ុន្តែឲ្យទៅយកទៅទុកចោលអត់បានមើលទាំងអស់បឋមវិបស្សនាសង្គីសក្តីក្នុងនឹងទាំងអស់យកទៅទុកចោលបើសួរមកបឋមវិបស្សនាហ្នឹងមានអីខ្លះអត់ដល់ជួនកាលនិយាយតែក្នុងបឋមសួរឲ្យបានធေါ်ផ្លែកពីណាមកហើយធေါ်តែក្នុងបឋមហ្នឹងណាដូចកដាលនិយាយគ្រូនេះបើតាមមកដឹងចាយប្រមាណឆ្នាំឬខ្លះយកទៅចោលយកទៅចោលទាំងតែឆ្នាំហ្នឹងបានចាប់អារម្មណ៍នេះឲ្យទៅយូរទៅហើយទៅមកចាប់អារម្មណ៍ឆ្នាំហ្នឹងដោយសារតែយើងអត់បានដឹងអត់បានយកខ្លងយកទៅពិនិត្យដោយអញ្ចឹងយកផ្លូវត្រង់មិនឃើញចេះតែដើរស្វែងហ่ะស្វែងអូនេះបន្តិចអូនោះបន្តិចខ្លងមានទាំងអស់សេចក្តីបដិបត្តិក្នុងសិលសមាធិបញ្ញាមាននៅក្នុងហ្នឹងទាំងអស់អត់ចន្លោះនៅតែយើងធ្វើអត់ការទៅប៉ុណ្ណឹងតើបើយើងធ្វើកាត់គឺបានទៅលោកយាយណាបានទៅហើយអញ្ចឹងវិលមកក្នុងសេចក្តីនេះវិញកុំឲ្យប្រាសចាអញ្ចឹងការដែលយើងត្រូវយល់នៅក្នុងតម្លៃនៃគុណធម៌របស់កម្មដ្ឋានមួយមួយដែលកម្រិតដែលយើងត្រូវសិក្សាទទួលយកបានត្រឹមណានេះជាចំណុចសំខាន់ឲ្យយើងបានដឹងណាកុំឲ្យហួសព្រំដែនអញ្ចឹងទោះបីថាកម្មដ្ឋាននេះមានអំណាចឋានៈបឋមឈានក៏ដោយប៉ុន្តែនៅតែយកត្រឹមឧបចារឈានដដែលនៃឧបចារឈានចិត្តលោកយាយខ្លះប្រគន់ម្ចាស់ខ្លះមិនតាន់យល់អំពីឧបចារឈានចិត្តនិងបឋមឈានដល់ហើយទេជួនកាលយល់ឧបចារឈានចិត្តទៅជាបឋមឈានទៅវិញជួនកាលយល់បឋមឈានមកជាឧបចារឈានទៅវិញបឋមឈាននេះបានន័យថាឈាននឹងវាឡើងអបនាហើយនេះវាមានសភាពអបនាកើតឡើងហើយបឋមឈាននេះណាចំណាយឧបចារឈាននេះយកត្រឹមកិរិយាបាននៅឧបចារចិត្តដែលវាត្រឹមអែបអបនាប៉ុណ្ណោះហើយយើងនឹងរៀនបន្តនៅក្នុងមជ្ឈមបើសិនជាបានបឋមនឹងហើយលោកយាយខ្លះចេះតែចង់ហួសបើរៀនមិនចេះតែចង់ឲ្យបានឆាប់ដល់អាដាមទៅទៀតបើពុតម្ដលមានអាដាមនោះខំរៀនច្រើនប៉ុន្តែវាអត់ត្រូវយើងអត់បានដឹងថាគោលដៅនឹងកម្មវិធីរបស់យើងសិក្សាតាមលំដាប់ត្រឹមណាត្រឹមណាដល់តែយើងអត់បានយល់ច្បាស់នៅក្នុងឧបចារឈាននេះមានអង្គ5ដោយបឋមឈានដែរបន្តខុសខ្លាយថងថាបឋមឈានគឺជាសភាពចិត្តនឹងចំណាយឧបចារឈាននឹងដែរប៉ុន្តែមិននឹងជាប្រកដីទេការទៅលុតនៃខុសគ្នាត្រឹមប៉ុណ្ណឹងណាយើងបានដឹងហើយបឋមឈានឧបចារឈានយូរហើយប៉ុន្តែនិយាយខ្លះគឺនៅមានការឆ្ងល់អញ្ចឹងខ្ញុំកណាអាត្មានេះគ្រាន់តែប្រគេនត្រឹមប៉ុណ្ណេះដើម្បីឲ្យបានដឹងនៅពេលណាដែលយើងបានឃើញនៅអាសត់នឹងហើយយើងត្រូវធ្វើម៉េចនេះដែលមានសេចក្តីបរិសុទ្ធពីជាខាងដើមហើយសិលវិសັດចិត្តវិសັດទៅទៅណាបានកម្មដ្ឋានសពនឹងហើយទៅទៅណាចូលទៅវិបស្សនានេះប្លង់សិលវិសັດចិត្តវិសັດជាឫសគល់របស់វិបស្សនាពិចារណាណាអសពនឹងអីជារូបអសពបែកធ្លាយមិនទៀងដបងហើមប៉ោងមកពណ៌ខៀវខ្ទុះហូររហូត
ដល់ដាច់ពាក្យកដាខ្លួនឃើញទេវាអត់អត់ប្រកដីទេឃើញនៅអនិច្ចសញ្ញាសង្កល់នៅអត្តភាពគឺអសត្វនោះមិនទៀងណែចូលទៅក្នុងវិបស្សនារូបមិនទៀងអសត្វនោះគឺជារូបរបស់យើងគ្រប់គ្នាដែលនឹងបែកធ្លាយមានអាការៈមិនទៀងប្រែប្រួលដូចគ្នាអញ្ចឹងណែចូលទៅកាន់វិបស្សនានៅពេលដែលចូលទៅកាន់ការមិនទៀងឃើញសេចក្តីទុក្ខទោសដែលជាការឲ្យផលមកឃើញនៅអត្តភាពនោះគ្មានខ្លឹមសារឃើញថាអត្តភាពគឺអសត្វនោះកើតឡើងកបាយឆ្លេយអស់ទៅសូន្យទៅទីបំផុតនេះមកដល់នេះអតិកម្មអសត្វដែលសល់តែរៀងឆ្អឹងអរតរាយឃើញទេអស់ទៅសូន្យទៅអត់មានសល់អ្វីទាំងអស់អញ្ចឹងរូបរាងកាយរបស់យើងក៏ដូចគ្នាចឹងដែរអញ្ចឹងចម្រើនដើម្បីលះបង់នៅតម្រេចនៅក្នុងខណ្ឌទាំង5ផងលះបង់នៅតម្រេចដែលកើតឡើងព្រោះសេចក្តីជំពាក់ដោយសង្កល់នៅអត្តសញ្ញាផងដោយយកនៅវិបស្សនាបញ្ញាជាទីខាងចុងនៃការបដិបត្តិក្នុងកម្មដ្ឋានទាំង10នេះអញ្ចឹងក្នុងកម្មដ្ឋានទាំងអស់នៅពេលដែលបានស្ងប់ចិត្តហើយបានវិសុទ្ធិ2ហើយគឺចូលក្នុងវិបស្សនាត្រូវយកវិបស្សនាយកមកពិចារណាដូចគ្នាក្រាន់តែខុសកម្មវិធីក្រាន់តែខុសវិធីសាស្ត្រនៃការចម្រើនប៉ុណ្ណឹងឯងប៉ុន្តែនៅក្នុងផ្លូវបដិបត្តិគឺដូចគ្នានេះដែលមានផ្លង់ការបដិបត្តិមានផ្លង់នេះជាគោលនៅក្នុងកម្មដ្ឋានទាំង40នៃផ្លង់នេះក្តារខៀននេះដែលយើងមានគ្រប់ដៃហើយដល់ម៉ោងនៅតែយូរដែរចានេះគឺនៅក្នុងប្លង់នេះឯងដែលយើងត្រូវសិក្សាត្រូវស្គាល់ទៅតាមលំដាប់នៃឋានៈកុសលផងដែរនេះនៅក្នុងនេះសុភាពចិត្តជាកាមាវចរៈកុសលបានន័យថាសុភាពចិត្តវានៅញាប់ញ័រសភាពចិត្តដែលនៅញាប់ញ័រនៅការរលត់នៅប្រែប្រួលនឹងឯងជាកាមាវចរៈកុសលហើយនៅក្នុងការចម្រើនក្នុងអាសប់កម្មដ្ឋានក្តីហើយអាការៈ32នេះក៏ដូចគ្នាចំដែរគឺពិចារណានៅក្នុងកាយកតាសតិបានន័យថាសតិរលឹកនៅកាយក្នុងកាយរលឹកនៅអាការៈ32ដែលមានសក់រោមក្រចកស្មីស្បែកសាច់សរសៃលោកយាយខ្លះច្រើនទៅដល់ពេលដែលឃើញនៅក្នុងទាំងអស់នេះបាទសពមិនសូវអីទេបើតាមសាលឹងភាពជាក់ស្ដែងណាអាសពមិនសូវអីព្រោះអីវាហើមប៉ោងມັນជាទីពេញចិត្តມັນជាទីគាប់ចិត្តយ៉ាប់ជាងគេរឿងអាការៈ32នឹងកសិននៅពេលដែលចម្រើនគេសាសក់ធ្វើនៅបរិកម្មអនិមិត្តគេសាប្រកាសឡើងចាប់ដើមកំណត់សម្គាល់ឲ្យទៅជាឧកហនិមិត្តប្រកាសក្នុងភ្នែកតាមចិត្តពិចារណាដោយបរិកម្មជីវ័នរហូតទៅដល់ជាអនឡោមបដិឡោមទៅបានទៅជាបដិភិកនិមិត្តជួនកាលនៅពេលហ្នឹងភ្លេចវិបស្សនាអស់ភ្លេចយ៉ាងម៉េចបានសក់ឲ្យសក់រែករួមធំតូចស្រាប់តែជិះសក់ហោះរបស់អីហោះទៅនេះហោះទៅនោះហោះចុះហោះឡើងហ្នឹងឯណាអាត្មាលើកនិយាយខ្លះគាត់អួតចឹងអូខ្ញុំជិះសក់
សោះហោះហោះកាត់ភ្នំនេះហោះកាត់ភ្នំនោះហោះចុះហោះឡើងហោះសាងធ្លាក់ក្តុកណាធ្លាក់ក្តុកកម្មដ្ឋាននេះនិយាយណាមិនមែនឲ្យយើងចម្រើនជីហោះទេនេះឋិតនៅក្នុងវិបស្សនូបកលេសហ៎ណាអត់ត្រូវទេហើយអួតតែព្រះរឿងជីទៅឃើញនេះទៅឃើញនោះតើអារម្មណ៍កម្មដ្ឋានឹងនៅត្រង់ណាលះបង់ចោលអស់ហើយលែងឃើញអនិច្ចំទុក្ខំអនត្តាក្នុងអត្តភាពហើយនៅពេលនោះគិតតែពីដើមមើលនេះមើលនោះយូរយូរថាខ្លួនឯងយ៉ាងម៉េចព្រះអរហន្តខ្ញុំចេះហោះណាព្រះអរហន្តបានជាអនាគាមីបុគ្គលខ្ញុំបានសម្រេចញ្ញផលជួនកាលថាបានដល់និរោធទៀតតែដល់ប៉ុណ្ណឹងនេះគឺជាសេចក្តីខកណាហើយដល់តែយើងជាគ្រូយើងអត់បានដឹងហ៎បានតែសិស្សចំណងកើតចឹងហោះចឹងអើទៅទៀតឲ្យវាចាស់ខ្លាទៀតខំហោះទៀតព្រោះតែបញ្ជូនថែមទៀតនឹងទៅតែហ្មងទៅទាំងអស់គ្នាណាអត់មានថាឃើញលះចោលកុំយកអត់មានប្រាប់សិស្សអញ្ចឹងមានតែឲ្យខំទៅទៀតនៅក្នុងការចម្រើននេះអត់មានធ្វើអញ្ចឹងទេលោកយាយណាការៈ32នេះត្រឹមតែឲ្យឋិតនៅក្នុងបដិគ្គាកនិមិត្តត្រឹមតែរីករួមធំតូចអាចឲ្យវាកោជាកំណត់បានប្រមូលមកនៅនឹងមុខចេញទៅឆ្ងាយមកប្រកាសនៅមុខមើលឲ្យច្បាស់នៅលក្ខណៈសំខាន់ពណ៌សម្បល់និងបដិគ្គាភិបនិងការបាយឆ្លែងនៃសក់នោះនេះនេះចូលក្រងនេះទេបានត្រូវអត់មានតែជីហោះទៅនេះជីហោះទៅនោះទេអញ្ចឹងបាននៅក្នុងការចម្រើនអាណាននៅកាយកតាសតិគ្រូតែងឲ្យចម្រើនយ៉ាងម៉េចឃើញសក់កាលណាឲ្យរីករួមធំតូចក៏ជាដំបូកឬក៏ភ្នំឲ្យរីករួមហើយឲ្យទៅចិត្តមកឆ្ងាយហើយឲ្យឃើញនៅពណ៌សម្បល់ពណ៌សម្បល់មានប្រមាណណាមាន3ពណ៌ពណ៌ខ្មៅទង់ដែងពណ៌សយើងអត់បានពិចារណាគឺយើងអត់បានឃើញនៅលក្ខណៈហ្នឹងទេពណ៌ដបងវាខ្មៅយូរទៅវាទង់ដែងយូរទៅវាសដូចយើងអញ្ចឹងសក់យើងហ្នឹងឃើញលក្ខណៈបែកគ្នាទៅរូបនេះដបងឃើញខ្មៅទេអត់ពីខ្មៅរៀងទង់ដែងឥឡូវសគ្រប់គ្នាទេឃើញទេដើម្បីឲ្យឃើញលក្ខណៈរូបបែកគ្នាតែយើងបានឃើញបលែកជីហោះទៅបាត់ទៅហើយនោះបានឲ្យឃើញអត់ឃើញទេចឹងវាខុសនៅក្នុងអារម្មណ៍នៃការចម្រើនក្នុងកាយកតាសតិនេះខុសនេះប្រយ័ត្នខុសមែនទេនេះគ្រាន់តែជាការបញ្យលឲ្យដឹងអំពីផ្លូវបដិបត្តិក្នុងអាការៈ32នេះប្រយ័ត្នលងណាហើយតែខុសផ្លូវហើយចូលយូរទៅអានឹងជាប់មែនទេហើយប្រយ័ត្នចម្រើនមន្តរនពៀនតរខ្មោចព្រៃវិសាចខកផ្លូវអញ្ចឹងត្រូវប្រយ័ត្ននិងព្រមដែនត្រឹមប៉ុណ្ណឹងក្នុងការចម្រើនអញ្ចឹងចម្រើនពីសរហូតដល់ទឹកម៉ូតចប់ទឹកម៉ូតនឹងជាអនុឡោមទៅហើយបដិឡោមមកវិញបជាបដោយអញ្ចឹងបានសូត្រនាការៈ32សូត្រតាំងបជាផងសូត្រទាំងបដោយផង
កលាយខ្លះខ្ញុំកណាស្មាធ្លាប់ដឹងគេយកអាការៈ32ហ្នឹងយកទៅសូត្រគុំធៀបមកសុំទឹកម្ដងហ្នឹងដូចសតខយើងច្រើនពេកគោកម្មដ្ឋានខ្លះលោកខ្លះលោកយកទៅសូត្រគុំធៀបគេឈឺគេយកអាការៈ32យកទៅសូត្រគុំបជាបដោជាអនុឡោមបដិឡោមដើម្បីឲ្យគេជាដើម្បីឲ្យវាប្រកែនេះយកទៅប្រើអញ្ចឹងអត់ត្រូវទេធម៌នេះជាធម៌ដែលយើងចម្រើនអញ្ចឹងបើរៀនចាំទាំងសូត្របដោទៅឲ្យបជាមកវិញព្រោះការចម្រើនហ្នឹងចម្រើនពីសក់រោមកញ្ចក់ក្នុងស្បែករហូតទៅដល់មោតតន្ទេទឹកមោតចាប់ចម្រើនពីមោតតន្ទេទឹកមោតមកដល់កេសាវិញដាប់តាន់និយាយដាប់តាន់និយាយធ្លាប់ចម្រើនគឺធ្លាប់ដឹងហើយចំណែកប្រគុណម្ចាស់មិនតាន់បានចម្រើនគឺក៏មិនតាន់ដឹងខ្លះខ្លះចឹងដែរនឹងរឿងការចម្រើនហ្នឹងនៅពេលចម្រើនពង្រប់ចប់នៅអាការៈ32នោះត្រូវចូលទៅកាន់វិបស្សនាដូចគ្នាចឹងដែរណាពិចារណាលះបង់ឲ្យឃើញនៅអាការៈ32នោះនៅក្នុងអត្តភាពមានស្បែកជាគ្រឿងហុំពាក់ប្រៀបដូចជាតីសម្រាប់ច្រកនៅវត្ថុគ្រប់មុខគឺអាការៈ32ឃើញបដិកោលភាពគួរពើមរអាមក្នុងសក់រងកញ្ចក់ថ្មិញស្បែកឃើញនៃការបែកគ្នារបស់រូបហ្នឹងមិនទៀងជាទុក្ខអនត្តានេះក្នុងខ្លងនៃវិបស្សនាបញ្ញាជាខាងចុងកំភ្លេចវិបស្សនាបញ្ញាជាខាងចុងតាវង្វេងផ្លូវហើយតរវិ